ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកធ្វើសាច់មាន់ផាត់គ្រឿងផ្សំមានដូចជាសាច់មាន់ទឹកត្រីអំបិលម្សៅស៊ុបប៊ីចេងនិងស្ករសអញ្ចឹងយើងចាប់ផ្ដើមទៅធ្វើទាំងអស់គ្នាបងប្អូនចាបងប្អូនឥឡូវយើងរៀបចំដាំទឹកដើម្បីស្ងោរមាន់របស់យើងបងប្អូនចានេះបងប្អូនណាចំពោះសាច់មាន់នេះនាងខ្ញុំយកតាមធូងឯងបងប្អូនណាគ្រូនធូងមានសាច់ច្រើនណាបងប្អូនចាឥឡូវយើងដាក់សាច់មាន់ណាសាច់មាន់យើងស្ងោរបងប្អូនណាបងប្អូនឥឡូវយើងដាក់មាន់ហើយអញ្ចឹងយើងចាប់ផ្ដើមផ្សំគ្រឿងយើងចូលទៅបងប្អូនណាចាស្ករស1ស្ព្រាបាយប៊ីចេង1ស្ព្រាកាហ្វេម្សៅស៊ុប1ស្ព្រាកាហ្វេអំបិល1ស្ព្រាកាហ្វេទឹកត្រី1ស្ព្រាបាយចាប់បងប្អូនបន្ទាប់ពីយើងផ្សំគ្រឿងចូលហើយយើងត្រូវការរងាស់មាន់ហ្នឹងបងប្អូនរងាស់មាន់ហ្នឹងតើតឡើងផុយឲ្យដាច់ទឹកហ្នឹងបងប្អូនដើម្បីឲ្យគ្រឿងដែលយើងបានផ្សំហ្នឹងវាចូលទៅក្នុងសាច់មាន់យើងអញ្ចឹងឥឡូវយើងចាប់ផ្ដើមរងាស់មាន់យើងតើតឡើងផុយល្អបងប្អូនណាចាបងប្អូនឥឡូវយើងមកមើលមាន់ដែលយើងបានស្ងោរបងប្អូនចានេះបងប្អូនណាយើងស្ងោរវាតតែដាច់ទឹកចឹងណាបងប្អូនកាលណាដាច់ទឹកអញ្ចឹងគ្រឿងដែលយើងផ្សំទៅក្នុងទឹកហ្នឹងវាជ្រាបចូលសាច់មាន់យើងបានល្អបងប្អូនចានេះយើងស្ងោរតសាច់មាន់យើងផុយអញ្ចឹងណាបងប្អូនផុយឆ្អិនល្អអញ្ចឹងណាចាអញ្ចឹងឥឡូវយើងចាប់ផ្ដើមស្រង់ហើយយើងចាប់ផ្ដើមបេះវាបងប្អូនបេះយកឆ្អឹងវាចេញណាបានយើងយកទៅលីងឥឡូវអញ្ចឹងយើងយកមាន់យើងទៅបេះបងប្អូនបេះយកឆ្អឹងចេញយើងយកទៅសាច់ចាបងប្អូនឥឡូវយើងត្រូវមកហែកសាច់មាន់ណាបងប្អូនចាយើងហែកយើងយកទៅសាច់បងប្អូនយើងយកឆ្អឹងវាចេញណាបងប្អូនឥឡូវយើងត្រូវយកសាច់មាន់យើងមកលីងណាបងប្អូនណាចាឥឡូវយើងដាក់សាច់មាន់យើងដើម្បីលីងណាបងប្អូនចាចំពោះការលីងសាច់មាន់នេះយើងកុំប្រើភ្លើងខ្លាំងពេកបងប្អូនណាយើងប្រើភ្លើងហឹមបានដែរ ច
យើងញីសាច់មាន់ផុសយើងក៏តឡើងទៅសុំបានល្អ ចាបងប្អូនយើងចេះតែបន្តការញីសាច់មាន់របស់យើងណាបងប្អូនចាយើងញីរហូតដល់សាច់មាន់យើងទៅសុបបានល្អហើយស្ងួតបានល្អ ចាបងប្អូននេះយើងញីក៏ទៅសុំចឹងឲ្យសាច់មាន់យើងបានស្ងួតល្អអញ្ចឹងណាបងប្អូនចានេះសាច់មាន់ហាត់ហើយរួចរាល់ហើយណាបងប្អូនណាចាអរគុណច្រើនបងប្អូន